អគ្គិភ័យដ៏ធំមួយបានឆាបឆេះរោងចក្រគីមីនៅរដ្ឋអ៊ីលីណយសហរដ្ឋអាមេរិកអភិបាលក្រុងឡាសែលរដ្ឋអ៊ីលីណយសហរដ្ឋអាមេរិកបានប្រាប់ ABC 7ឲ្យដឹងថាភ្លើងបានឆេះរោងចក្រផលិតសារធាតុគីមី Carus Chemical ដោយមិនដឹងមូលហេតុបើមើលទៅលើរូបភាពវីដេអូពីកន្លែងកើតហេតុឃើញមានផ្សែងហុយចេញពីរោងចក្រចម្ងាយប្រហែល94ម៉ាយពីភាគនិរតីនៃទីក្រុង Chicago មកទល់នឹងពេលនេះអាជ្ញាធរក្នុងតំបន់បានរាយការណ៍បន្ថែមថាអគ្គិភ័យនេះមិនបានបណ្តាលឲ្យមានមនុស្សគ្រោះថ្នាក់ទេហើយទំហំនៃការខូចខាតនិងមូលហេតុដែលនាំឲ្យកើតរឿងនេះនឹងជម្រាបប្រាប់នៅពេលក្រោយសរុបកុំព្យូទ័រមានលក់កុំព្យូទ័រគ្រប់ប្រភេទថ្មីនិងមួយទឹក laptop desktop all in one printer ហើយនិងសម្ភារៈកុំព្យូទ័រគ្រប់ប្រភេទជាមួយនឹងសេវាកម្មជួសជុលទំនាក់ទំនង092និង093 97 97 08